ជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Mr. SMEY offical ថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតឲ្យបងប្អូនគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបដូរ background បាទគឺយើងបដូរ background របស់វីដេអូបាទគឺយើងបដូរ background វីដេអូដែលយើងប្រើជាមួយនឹងកម្មវិធី kinemaster បាទបងប្អូនហើយការបដូរ background របស់វីដេអូដោយប្រើនៅកម្មវិធី kinemaster ដែលបាទគឺមានបងប្អូនយើងមួយចំនួនគាត់បានដឹងហើយបងប្អូនហើយបងប្អូនមួយចំនួនទៀតក៏គាត់មិនទៅបានដឹងបាទបងប្អូនហើយខ្ញុំក៏សូមអធិស្ឋានដែរបងប្អូនសម្រាប់តែបងប្អូនដែលគាត់បានចេះនិងគាត់បានដឹងរួចមកហើយគឺវីដេអូនេះគឺខ្ញុំគ្រាន់តែធ្វើបង្ហាញសម្រាប់បងប្អូនដែលគាត់មិនទាន់បានដឹងបងប្អូនគាត់អត់ទៅបានចេះគាត់អត់សូវបានគាត់អត់ធ្លាប់ប្រើនៅកម្មវិធី kinemaster ពីមុនមកហើយថាវីដេអូខ្ញុំមុនខ្ញុំធ្វើតាក់ទង kinemaster នេះគឺខ្ញុំគ្រាន់តែចង់បង្រៀនបងប្អូនទាំងអស់គ្នាឲ្យគាត់បានចេះកាត់តវីដេអូបាទកម្មវិធីកាត់តវីដេអូដោយប្រើទូរស័ព្ទដៃជាមួយកម្មវិធី kinemaster បាទបងប្អូនហើយវីដេអូនេះប្រហែលជាវីដេអូចុងក្រោយបងប្អូនដែលខ្ញុំធ្វើតាក់ទងនឹង kinemaster បងប្អូនក៏ពិតវាមានចំណេះដឹងច្រើនទៀតប៉ុន្តែថាខ្ញុំចេញនឹង kinemaster ដដែលដូច្នេះអាចធ្វើឲ្យបងប្អូនទស្សនាទៅដូចថាធុញថាខ្ញុំចេញវីដេអូដដែលច្រើនហើយវីដេអូបន្តទៀតខ្ញុំនឹងចេញវីដេអូផ្សេងទៀតប៉ុន្តែខ្ញុំអត់ទាន់មានដឹងកម្រងថាចេញលើវីដេអូអ្វីបងប្អូនគឺខ្ញុំអាចធ្វើទៅតាក់ទងនៅ YouTubeតើតោនឹងកម្មវិធីផ្សេងទៀតការបង្កើត Facebook page ការបង្កើត channel ឬក៏ខ្ញុំអាចធ្វើវីដេអូផ្សេងទៀតដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់ដែលបងប្អូនដែលទើបចូលទស្សនានៅ channel ខ្ញុំនៅចូលមកថ្មីបងប្អូនដែលគាត់អត់ទាន់បានចុច subscribe សូមបងប្អូនplease ចុច like share comment និង subscribe បងប្អូនដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាទទៀតបានទទួលវីដេអូថ្មីពីខ្ញុំបាទផ្សេងទៀតបាទតោះឥឡូវកុំឲ្យខាតពេលយូរយើងខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបដូរ background វីដេអូដោយប្រើជាមួយកម្មវិធី kinemaster ទាំងអស់គ្នាបាទតោះឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នា Let's go បាទដើម្បីយើងបដូរ background របស់វីដេអូដោយយើងប្រើជាមួយនឹងកម្មវិធី kinemaster បានមុនដំបូងបងប្អូនត្រូវបើកនៅកម្មវិធី kinemaster មកបន្ទាប់មកគឺបងប្អូនត្រូវបង្កើតនៅ new project មួយបងប្អូនចុចតំណែងមួយមកជាបង្កើត project ថ្មីមកហើយបងប្អូនត្រូវរើសវីដេអូឬក៏ជារូបភាពបងប្អូនបើសិនជាបងប្អូនមានវីដេអូបងប្អូនអាចយកវីដេអូបងប្អូនភាសាតានេះខ្ញុំអត់មានវីដេអូទេបងប្អូនថាបងប្អូនមានវីដេអូគឺបងប្អូនត្រូវរើសយកវីដេអូបងប្អូនឥឡូវនេះគឺខ្ញុំមានវីដេអូបងប្អូននេះខ្ញុំមានតែរូបភាពក៏ពិតយើងអាចដាក់វីដេអូក៏បានដែរឥឡូវខ្ញុំឧទាហរណ៍ទៅថារូបភាពក៏បងប្អូនខ្ញុំរើសយករូបភាពមួយបងប្អូនហើយយើងរើសភាពយករូបភាពនេះបើសិនជាបងប្អូនមានវីដេអូបងប្អូនត្រូវដាក់វីដេអូណាបងប្អូនចំណុចនេះសង្ឃឹមតែបងប្អូននឹងយល់ហើយបងប្អូនត្រូវយកវីដេអូមួយទៀតដើម្បីយើងលុប background វាយើងដាក់ background កាត់ background green screen មកវាបងប្អូនគឺបងប្អូនត្រូវរើសហើយការបដូរ background របស់វីដេអូនេះបងប្អូនត្រូវចំណាំថាយើងត្រូវតែមានវីដេអូប្រភេទ screen បាទបងប្អូនបានយើងអាចលុប background បានឬក៏ blue គឺវាមានផ្ទៃពណ៌ខៀវបើជាខ្មែរយើងគេថាផ្ទៃពណ៌ខៀវឬក៏ពណ៌បៃតងបងប្អូនតែអង់គ្លេសគេហៅ blue ឬក៏ green ឥឡូវខ្ញុំត្រូវរើសវីដេអូនៅ green screen មួយបងប្អូនដោយសារតែខ្ញុំ download មកទុកឥឡូវខ្ញុំឆែកចូលមើលសិនបងប្អូនឥឡូវខ្ញុំចូលមករើសវីដេអូមួយសិនហ្នឹងនេះបាទគឺជាវីដេអូដែល green screen ដែលខ្ញុំបាន download មកបងប្អូនឥឡូវបងប្អូនត្រូវយកវីដេអូប្រភេទ screen បាទបងប្អូនបានយើងអាចលុប background របស់វាបាទគឺយើងចុចលើវាមកបងប្អូនហើយបងប្អូនឥឡូវបងប្អូនចង់អូសវាដាក់មិនក៏បានដាក់គិនតាណាតណេះឬក៏ចង់ធ្វើវាធំចេះតែម្ដងក៏បានហើយបាទនេះគឺវាយើងអត់ទាន់លុប background វាបងប្អូនគឺវាយើងចង់ឲ្យវានៅពីលើអារូបនេះរូបស្លឹកដែលខ្ញុំដាក់នេះបងប្អូនគឺអារូបនេះពេលនេះត្រូវវីដេអូក៏បានដែរបងប្អូនអាចដាក់វីដេអូក៏បានដែរហើយបងប្អូនដើម្បីយើងលុប background របស់អា screen បានបងប្អូនត្រូវចុចលើវីដេអូនេះមកហើយបងប្អូនត្រូវជ្រើសយកពាក្យថា
ជ្រូកម៉ាខីបងប្អូនស្ពាយថាជ្រូកម៉ាខីនេះមកបងប្អូនបើកនេះមកបងប្អូនតើវាគឺបងប្អូនវាដាច់ background បងប្អូនវាដាច់ background screen បងប្អូនគឺអត់វីដេអូនេះគឺវាផ្ដាច់ background វីដេអូនេះបងប្អូនវីដេអូនេះយើងបានផ្ដាច់ background វាចេញបានបងប្អូនគឺយើងដាក់មកបងប្អូនគាត់បើសិនជាអាក្រោយនេះដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតបងប្អូនបើសិនជាវាវីដេអូវានឹងដើរទៅទឹមគ្នាបងប្អូនថានេះខ្ញុំមានវីដេអូខ្ញុំឧទាហរណ៍ជារូបសត្វលឹកសង្ឃឹមថាបងប្អូននឹងអាចយល់នឹងអាចធ្វើបានទាំងអស់គ្នាបងប្អូនប៉ុន្តែមកគឺយើងអាចលុប background បានហើយបើយើងចង់ដាក់មួយទៀតវាអត់ចេញណាបងប្អូនឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំចង់ដាក់ screen មួយទៀតមកកាត់រូបខ្លានេះបងប្អូនហើយយើងចង់លុបរូបខ្លានេះទៀតបងប្អូនឥឡូវយើងចាក់មើលសិនបើថាយើងចង់លុបអា screen រូបខ្លាមួយទៀតវាជាអត់បានទេបងប្អូនខ្ញុំនឹងសាកមើលសិនជ្រូកមកខីមកអូបានតែបងប្អូនយើងអាចដាក់2បានខ្ញុំដាក់ថ្ងៃមុនដូចអត់កើតយើងអាចដាក់បាន2បងប្អូនយើងឲ្យតែមានភាព screen គឺយើងអាចដាក់បានបងប្អូនខ្ញុំធ្វើតែថ្ងៃមុនដាក់ខ្ញុំថាដូចអត់កើតក៏ប៉ុន្តែយើងដាក់អាចបាន2ឬសម្រាប់បងប្អូនកាត់តឬក៏កាត់អាបតុង subscribe បតុងអុយចង់កាត់ខ្លាធ្លាក់លើទឹកលើអុយបងប្អូនយើងអាចលុប background វាបានឥឡូវខ្ញុំដាក់មួយទៀត3សាមើលមកកើតអត់អានេះមួយអានេះจะកាត់វាសិនទៅដល់ screen នេះហ្នឹងឥឡូវកាត់វាចេញតើណាបាទនេះទីវាមកវិញនេះវាចេញខ្មៅហើយវាដល់វីដេអូបងប្អូនសិនជាអាចបើឲ្យអាចឥឡូវខ្ញុំដាក់រូបតោមួយទៀតណាចង់ដឹងតោនេះយើងអាចលុបអា dinosaur បងប្អូន dinosaur យើងលុបបានលេងដាក់មួយទៀតហើយយើងជ្រូកមកខីវាមួយទៀតមើលជ្រូកមកខីមួយទៀតបានដូចគ្នាបងប្អូនវាកាត់បណ្ដែបើថាយើងដាក់ច្រើននេះវាអាចគិនវាអាចជាប់កម្មគីបងប្អូនឥឡូវយើងលុបចេញមួយពេលច្រើនពេកវាច្រើនពេកគឺថាវាមាននោះវាផ្ទៃខៀវនៅគៀននេះវាច្រើនបងប្អូនហើយក៏បងប្អូនអាចសេរីទៀតបងប្អូនគឺយើងអាចសេរីជ្រូកមកខៀវបងប្អូនគឺយើងអាចសេរីអានេះទៀតបងប្អូនអាចយើងឲ្យវាចង់ខៀវខ្លាំងខៀវតិចបងប្អូនអានេះគឺបងប្អូនអាចនឹងសិក្សាស្រាវជ្រាវខ្លួនឯងបន្តខ្ញុំមិនដឹងអានេះដូចជាវាជួយវាសេរីធ្វើបៃតងនេះឲ្យដិតតិចទៅខ្លាំងទំហំវាប៉ុណ្ណាទៀតបងប្អូននេះពីនេះអានេះសង្ឃឹមថាបងប្អូននឹងស្រាវជ្រាវណៃគាត់បងប្អូននឹងចុចមកវាឡើងដិតធំជាងបើរើមកវាដិតកណ្ដាតិចនេះបិទវាកាត់អានេះគឺដូចជាពលឺដែលវាស្មៅពលឺបងប្អូនគឺវាពលឺនៃរុកនឹងយើងអាចបន្ថយវាបងប្អូននោះបងប្អូននឹងស្រាវជ្រាវខ្លួនឯងបងប្អូនអាចស្រាវជ្រាវខ្លួនឯងបន្តទៀតបងប្អូនហើយអាគីនស្រីនេះបងប្អូនមិនដឹងតើបានពីណាគឺវាស្រូតហើយបងប្អូនគ្រាន់តែចូលនៅ YouTube មកបងប្អូនចុចនៅ YouTube មកបងប្អូនវាយពាក្យថា green វាយពាក្យ green screen screen ហើយវាយវីដេអូ screen screen ដាក់វីដេអូពីមកវាយវីដេអូ screen screen បងប្អូនស្ទើរមកគឺវាមានច្រើនមែនទែនគឺគេព្រីនៅ YouTube បាទបងប្អូននេះវាមានរូបតោមានរូបអុយច្រើនមែនទែនបងប្អូនហើយមានរូបsubscribe ទៀតបងប្អូនអានេះយើងអាចយកវាទៅដាក់យើងដាក់វីដេអូហើយយើងdownload វាបងប្អូនយើងអាច download វាបានឥឡូវយើងចង់ download ចុច share វាមកយក snap ធុបឥឡូវខ្ញុំភាគច្រើនគឺខ្ញុំប្រើកម្មវិធី snap ធុបបងប្អូនយើងអាចជ្រើសរើសស្រីវីដេអូនេះខ្ញុំនឹងបញ្យល់បងប្អូននៅវីដេអូក្រោយពីរបៀបនៃការ download និងការប្រើប្រាស់នៃកម្មវិធី snap ធុបនេះទៀតបងប្អូនក៏ពិតចំណេះដឹងវាមានច្រើនបងប្អូនដែលខ្ញុំនឹង share ទៅបងប្អូនទៀតឥឡូវវា download មកខ្ញុំដាក់ download អា screen មិញ
nào tông tôi subscribe để tiền cho mọi người lấy cái mau không ổn hay cái mau lấy trong xạ mưa thì nó trâu lắm nó biết bọn download xẹp thục biết bọn download các pet vi tới châu mau này bóng ổn tôi chào và tông subscribe nhưng download và tông subscribe mấy ông ổn nhưng vô mỗi giờ anh đặt thêm viên nó lơ video ổn hãy chọn bóng ổn chọn ba nào này hay tiết nhà like nhà ôi này phải miên chào đồng ổn này chọn bạn lấy những download để mà tôi nói rằng anh như tôi đại châu vì tiền nó ổn đại châu nó cam thi nó tiền máu nhưng download máu dương châu một cạnh green screen máy không green screen không ổn nó đi mau không ổn nào vào đây như chơi như chơi máu những đại việt thông máu dương chụp mà khi về máu ổn với máu viên là miền video giờ là miền style rồi không viên lâu chơi like subscribe nó lên video ổn thì ông ổn là thơ thì YouTube cho cái subscribe những ai download cái tàu này mà đã người ta video giờ gì mưa tới cái căn tao lôi đi chơi nhông chia ưu tao và hai bóng ôn này bóng ôn năng ai vô thì này và đứt luôn ai còn thêm thì bóng ôn bạn hơi video để cáp đầu này background bỏ tủ sạp đòi ta là cam thi khai master để nhông ban bằng hai bóng ôn sự cơm tập bóng ôn đừng vô đừng ai thưa ban thằng oxy bóng ôn hai bà sân chia bóng ôn tôi sana tới mình vô nơi chấm lạnh na số bóng ôn complete check comment account video tập bay nhông nâng chi gì bị vô bóng ôn mình tham tiết từ hai nhông của mình sẽ khlang của man bóng ôn và sân chia chấm lạnh na để nhông ai chui đo slide đừng chui video chạy đông lên tập bóng ôn ban nhông nâng chui chạy đông lên tập bóng ôn mà tình bóng ônហើយដូចវីដេអូដូចជាបញ្ចប់ថ្ងៃបងប្អូនដូចចាមានអីទៀតទេសង្ឃឹមថាបងប្អូននឹងអាចយល់និងអាចធ្វើបានទាំងអស់គ្នាបងប្អូនបាទហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ